ជួយជាបានដូចជាអ្នកដែលខ្សែសលៀនចាស្រាប់មកចម្រៀងខ្លួនចាជំងឺទូទៅចាជាពិសេសអ្នកដែលការហៅយើងឆ្នាំឲ្យមានកូនគាត់អាចជាជីឈុតជាមួយនឹងស្រាប់ឆ្នាំទៅទៅពីសាបានចាចំណាំឈើនេះមកកញ្ចប់ត្រឹមតែសារសុខាទេបងប្អូនទិញ២60កាន់ខែ6ស្រាប់តាមក៏ដូចគ្នាមួយដបសារសុខាបងប្អូនទិញ២ដប60កាន់ខែ6ស្រាប់តាមក៏ដូចគ្នាមួយដបសារសុខាបងប្អូនទិញ២ដប60កាន់ខែ6ស្រាប់តាមក៏ដូចគ្នាមួយដបសារសុខាបងប្អូនទិញ